េញកំស្ពានកំពង់ក្តីឬស្ពានប្រាប់ទិសនេះដែរពេញអូផ្លេសពេញកំពង់ក្តីស្ពានបុរាណដែលមានអាយុកាលរាប់ពាន់ឆ្នាំសង់សង់សម័យអង្គរឬSun by down here, the bridge. How to build this brick Vedanta Aaron.